សូមអរគុណសម្រាប់ការនៅគណៈពេលព្រឹកនេះខាងផ្នែកអាចបានបន្តទីតាំងដែលកំពុងរៀបចំចុះដើម្បីរៀបចំជីកនៅរន្ទៅដើមឈើបាទអរគុណសូមបញ្ចុះ